ណៃណាឃើញមកមកបាយគាត់មីអាតាមរ៉ាស៊ីគាត់ហ្នឹងមួយដាញ់យាយអីណែយោមកបែរមកមួយតអនហែលអូចាប់ណាចាំមកទៅឯងបាច់តិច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 តូចពេកដល់អេតូចត្រៃ1គីឡូ2គីឡូ1គីឡូជាង1គីឡូទៅវាចាប់នៅញើផ្លែស្ទូខាត់កោនទៀតណាខ្លាំងដងខ្លាំងចាំខ្លាំងនោះបាក់បាក់នេះឡើងចាប់ចំផ្លែហ្នឹងញើតែមិនខ្លាចដែរមកចាំចាប់ទីចាប់ទីមកដាក់ដើមដាក់ក្លៀមភ្លុំបាត ទៅទូកឯង
ឡាយជាប់យូរហ្នឹងចង់ងល់ហើយនេះតែអូយលើកអើហ្នឹងទៅមកយាយហ្នឹងមកណាស់ណាគាត់ហ្នឹងបានបានអត់តែមកឆ្នាំអត់ទៅឆ្នាំไหนนะโจเลยสต๊อกได้เลยตามมันก็ดีครับត្រៃវារ៉ណាស់ណាយើងដាក់ខែលើកនេះវាច្រើនម៉េច
ឃើញគេត្រីវាកម្រមានណាយើងដាក់នេះដែរចេះហើយនឹងវាសុំតែគេដាក់ច្រើនពេកគេចងច្រើនគ្នាពេកមុនខ្ញុំចងដែរចងតិចគេ50បាទអូ50ទៅ20នេះចងដល់10មកតើអូយនឹងអីយូប៉ាត់នេះអើទៅលឿនលឿនលឿនលុកអូអេសមមែនអាយបបាក់នេះអាយបាក់មកមកយ៉ាងណានេះមែនណាស់អរចំណែនគ្នាតែយ៉ាងណាគេពីធំដោកនេះអេកាន់កាន់កាន់ដោកជាប់ហ្នឹង
จะเดือดลุกรูดลวนเอาอีกแล้วแหมเอ้ยสามัญมันมั้งสามัญตึ้งโตจ้ะตึ้งโตจ้ะตึ้งตึ้งกลอกลอกแม่นักปีกลอกปันเคยละปันเคยรอไหมปันเคยตราใหญ่ไปตราสีไอ้ตราสีไปสีเดี๋ยวไปจอมมาเบี้ยมาเบี้ยเบี้ยดูท่าอาเบี้ยโต้ไปเตยนอกก่อนไปโดกนี่Yep.